ក្លឹបវិស័យអេសភីនិងសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញរួមគ្នារៀបចំការប្រកួតកីឡាវិស័យជាថ្មីដែលធ្វើឲ្យកាន់តែប្លែកនិងធំជាងមុនបាទលោកសីអ្នកនាងកញ្ញាជាទីមេត្រីនៅពេលនេះខ្ញុំកំពុងតែមានវត្តមានជាមួយក្រុម បាទលោកសីអ្នកនាងកញ្ញាជាទីមេត្រីនៅពេលនេះខ្ញុំកំពុងតែមានវត្តមានជាមួយនឹងលោកលៀងភីណាដែលជាអ្នកគ្រប់គ្រងមួយរូបនៅក្នុងត្រាងវិស័យ SP បន្តរៀបចំការប្រកួតកីឡាវាយសីមួយទៀតហើយបន្ទាប់ពីទទួលបានជោគជ័យនៅឆ្នាំមុនក្នុងការសហការជាមួយគ្នានេះបាទហើយឆ្នាំនេះនឹងកាន់តែមានអ្វីប្លែកជាងឆ្នាំមុនយើងនឹងជួបជាមួយនឹងលោកលៀងភីណាទាំងអស់គ្នាបាទជំរាបសួរបងបាទសម្រាប់ឆ្នាំនេះអញ្ចឹងលោកអាចលើកឡើងបានទេថានឹងមានអ្វីកាន់តែពិសេសជាងឆ្នាំមុនទៀតបាទបាទអរគុណ សម្រាប់ការរៀបចំព្រឹត្តិការណ៍នៃការប្រកួតកីឡាវាយសីនៅឆ្នាំនេះគឺខុសប្លែកពីឆ្នាំមុនដោយយើងរៀបចំព្រឹត្តិការណ៍កាន់តែធំជាងមុនហើយមានកីឡាករចូលរួមច្រើនជាងមុនការពីឆ្នាំទៅនេះយើងធ្វើតែប្រមាណជា34គូស្រុកកីឡាករគឺ64រូបហើយឆ្នាំនេះយើងធ្វើតទៅ69គូហើយស្មើនឹង 128រូបនៃកីឡាករដែលចូលរួមហើយយើងអញ្ជើញទូទាំងប្រទេសដើម្បីចូលរួមទាំងបាទអញ្ចឹងសម្រាប់លក្ខខណ្ឌនៃការប្រកួតយើងនឹងរៀបចំយ៉ាងណាដែរបាទសម្រាប់លក្ខខណ្ឌនៃការប្រកួតគឺយើងផ្ដោតទៅលើមហាជនដែលជាអ្នកចូលចិត្តលេងកីឡាវាយសីនៅក្នុងកម្ពុជារបស់យើងហើយសម្រាប់ពញាសាចូលរួមប្រកួតយើងផ្ដោតទៅលើ កម្រិតមធ្យមនិងកម្រិតខ្ពស់បាទតើតោងនឹងការប្រកួតវាយសីនេះដែរតើវានឹងចូលរួមចំណែកយ៉ាងណានៅក្នុងការលើកស្ទួយវិស័យកីឡានិយាយជារួមនឹងកីឡាវាយសីនេះបាទបាទសម្រាប់ខ្ញុំផ្ទាល់ខ្ញុំមើលឃើញថាព្រឹត្តិការណ៍នេះគឺមានសារៈសំខាន់មែនទែនសម្រាប់ចូលរួមចំណែកយ៉ាងធំនៅក្នុងការផ្សព្វផ្សាយអំពីកីឡាដល់មហាជនទាំង អស់នៅក្នុងកម្ពុជារបស់យើងជាពិសេសគឺកីឡាវាយសីនឹងតែម្ដងដោយសង្កេតឃើញថាកីឡាវាយសីនេះជាកីឡាមួយប្រភេទដែលងាយស្រួលលេងសប្បាយនិងផ្ដល់អត្ថប្រយោជន៍ដល់សុខភាពមែនទែនបាទអញ្ចឹងបន្ទាប់ពីព្រឹត្តិការណ៍នេះតើក្លឹបវាយសីអេសភីក៏ដូចជាសហភាពសហព័ន្ធយុវជនកម្ពុជាអាចនឹងថាក្រុងចាប់បន្តចាប់ដៃគ្នាក្នុងការលើកស្ទួយកីឡាវាយសីនេះយ៉ាងម៉េចទៀតដូចជាការប្រកួតវាយផ្សេងៗជាបន្តទៀតបាទប៉ិតណាបង សម្រាប់ខ្ញុំផ្ទាល់ខ្ញុំមានភាពសប្បាយរីករាយក្នុងការចូលរួមចំណែកមួយចំណែកជាមួយនឹងសហភាពសហព័ន្ធយុវជនកម្ពុជាក្នុងកម្មវិធីកីឡាហើយតាមប្រសាសន៍របស់ថ្នាក់ដឹកនាំលោកចង្អុលបង្ហាញថានឹងមានកម្មវិធីបន្តទៀតសម្រាប់កម្មវិធីកីឡាវាយសីនេះផងដែរបងបាទអញ្ចឹងជាថ្មីម្ដងទៀតខ្ញុំក៏សូមជូនព័ត៌មានទៅដល់បងប្អូនអ្នកដែលមាន អ្នកដែលស្រឡាញ់ស្នេហាវិស័យកីឡាវាយសីនេះអញ្ជើញចូលរួមនៅក្នុងព្រឹត្តិការណ៍នៃការប្រកួត PEN 1 HPC Open នៅថ្ងៃទី 23-24 ខែធ្នូឆ្នាំ 2023 ខាងមុខនេះឲ្យបានច្រើនកកហើយដោយសារតែខ្ញុំមើលឃើញថាកម្មវិធីនេះគឺល្អមែនទែនសម្រាប់អ្នកដែលចូលចិត្តកីឡាវាយសីនេះបាទហើយសិជ្ជៈពើកម្លាំងគ្រុតទទួលយកថាមពលជាមួយគ្រុត